ទៅលឿនឡើងច្បាស់រត់ទៅខាប់រត់ឡើងទៅផាត់ទៅភាពច្បាស់ច្បាស់ខ្លួនរត់ទៅទៅជួយដៃអើយឡើងច្បាស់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 ឥឡូវឡើងទៅរត់ហើយលឿនស្ពតទៅភាពច្បាស់ឡើងច្បាស់លឿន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 បាត់ទៀតទៅអ្នកម៉ាអនស្រីអនស្រីកូនស្រីកូនរបស់ខ្ញុំអាយុ15ឆ្នាំនោះខ្ញុំឆ្លងកាត់រាត្រីយូរបំផុតមួយនៅក្នុងជីវិតមានមនុស្សទេខ្ញុំស្មានថាខ្លួនឯងគឺអាចនៅទីនោះស្លាប់តែដល់គ្មានអ្នកដឹងឮត្រូវភាពខ្មៅងឹតលេបយកបន្តិចម្ដងបន្តិចម្ដងមានមនុស្សដែរទេមានមនុស្សដែរទេមានមនុស្សដែរទេស្ដាប់ឮខ្ញុំនិយាយដែរទេត្រង់មិនបានណាខ្ញុំទៅជួយញ៉ែឡើយនេះហើយរហូតដល់មានមនុស្សម្នាក់រកខ្ញុំឃើញឆ្លងកាត់កំតិចបលាដែងនាំយកពន្លឺឆ្លោះបំភ្លឺពិភពលោកខ្មៅងងឹតរបស់ខ្ញុំទុកចិត្តចុះគឺលឿនខ្លាំងណាស់អាចជួយនាងចេញទៅមិនបាច់ខ្លាំងទៅទេមីគ្រូពេទ្យនាងយ៉ាងម៉េចហើយនឹងស្ថានភាពរបួសគ្មានអ្វីធំដុំទីប៉ុន្តែនាងទទួលបានការផិតផេងកាត់មានអបសាផ្លូវចិត្តក្រៅពីរងរបួសតាំងពីចូលមកគាត់មិនបានញ៉ាំអីទេក៏មិនបាននិយាយអ្វីដែរប្រជាល្បាហើយThank you.
ខំប្រឹងញ៉ាំបាយឡើងទេនេះយល់ថាល្អច្រើនហើយរូបថតនេះគឺជាសមាជិកក្រុមពលរដ្ឋអគីភ័យដែលបន្សល់ទុកឲ្យនាងគេទៅប្រជែងទៅទីអាឈួរណាមីស្រីដែលឯងជួយនោះរត់មកតាមពីក្រោយឡានយើងវិញខេងក៏រលីបបាត់នៅក្នុងពលិងមនុស្សដែលឆ្លងបំភ្លឺជីវិតរបស់ខ្ញុំម្នាក់នេះនៅ10ឆ្នាំខាងក្រោយពលិងមួយនោះមិនធ្លាប់រលីបបាត់វាគឺឆ្លងបំភ្លឺជីវិតរបស់ខ្ញុំរហូត10ឆ្នាំក្រោយទោះជាលោកនៃទីណាខ្ញុំប្រកាសជាអាចដើរតាមពលិងមួយនេះរកលោកឃើញសកម្មភាពដែលពួកជើងធ្វើការបង្ហាញនៅក្នុងពេលនេះគឺជាការចុះខ្សែរ៉នបឋមភាពខ្ចាំងនៅក្នុងលំហសំខាន់ឬប្រែនៅក្នុងស្ថានភាពល្បឿនលឿនផុនចុះចតឧទាហរណ៍ផ្លូវ Highway រំជួយដីកណ្ដាលព្រៃទឹកជំនន់ឲ្យតែពាក់ព័ន្ធជាមួយនឹងការងារជួយសង្គ្រោះពួកជើងគឺសិតតែរត់ប្រណាំងជាមួយនឹងពេលវេលាប្រែល្បឿនលឿនផុនការផ្លាស់ទីទៅដល់ក្បែរខ្លួនរបស់ដៃគូបញ្ញាទីនក្នុងដំណើរចុះចតរបស់អធំភិកចាមានភាពរង្គើសម្លេងរបស់ម៉ាស៊ីនសិតតែអាចបង្កការរំខានដូច្នេះពួកជើងត្រូវតែយល់ចិត្តគ្នាជាមួយនឹងអ្នកបើកអធំភិកចាអ្នកតគ្នាត្រូវចាំទុំអាយតពុជាអាចដណ្ដើមបានពេលវេលាថែម1វិនាទីអញ្ចឹងយើងអាចជួយសង្គ្រោះជីវិតមនុស្សបានម្នាក់ទៀតគ្រោះថ្នាក់អាចនឹងមានគ្រប់ពេលវេលាគឺចាប់ផ្ដើមពីពេលវេលាដែលពុជាពលត់ទៅគិតភ័យពុជាត្រូវត្រៀមដល់កំបិតគ្រប់ពេលវេលា Yes sir Yes sir ស្ដាយនៅទីនេះចាំខ្ញុំរោងចាប់គ្រឿងសំអាងនេះគឺស៊ើបដឹងហើយប្រើឈ្មោះអ្នកផ្ដាល់ដំណឹងកណ្ដាលចូលទៅដូច្នេះនាងត្រូវតែប្រយ័ត្នសុវត្ថិភាពតោកចិត្តចុះបន្តមកទៀតប្រកល់ឲ្យខ្ញុំបងពីណែនាំមកមកតាមខ្ញុំមក
កន្លែងនេះគឺជាគ្រឿងសម្អាងថារសាស្បែកម៉ាក់អីក៏មានដែរពីការវិច្ឆ័យដល់ចេញសញ្ញាសម្គាល់គឺសុទ្ធតែដូចជារបស់ពិតអញ្ចឹងក្នុងខែនេះខ្ញុំសិតពីកន្លែងធ្វើឧបករណ៍បរិខាតពេទ្យកែសម្ផស្សខ្លាំងៗដែលលក់ក្នុងទីផ្សារច្រើនកន្លែងរួមនឹងហាងថ្នាំមួយចំនួនប្រមូលយកវត្ថុធាតុដើមក្នុងបរិមាណច្រើនបន្តមកទៀតខ្ញុំអាចធ្វើបទសម្ភាសន៍ជាមួយអ្នកជំនាញផ្នែកពេទ្យកែសម្ផស្សបង្ការរោគភាពច្បុកច្បាស់មួយចំនួនស្មមម្ដងទៀតស៊ីឡៃនាងចូលអាជីពនេះមិនយូរប៉ុន្មានក៏បដូរប៉ុន្តែនាងស៊ើបអង្កេតក៏ស៊ើបចុះគឺធ្វើដូចជាប្រដៅក៏អើអីអញ្ចឹងខ្ញុំនេះមិនមែនដើម្បីវាចូលផ្នែកក្នុងសត្រូវទេខ្ញុំពិតជាកោសសារនាងណាប៉ុន្តែមានរឿងមួយមិនសូវយល់ទេនាងនៅក្រៅប្រទេសសុកសុកហេតុអីស្នើសុំត្រឡប់មកប្រទេសវិញហេតុអីទៅមានរឿងអីចាំបាច់ហ៎ប្រុសខ្ញុំនៅមានការសន្យាសំខាន់មួយដែលជា307ទិសដៅទៅខាងជើងនៅខាងកើតគ្រោះថ្នាក់ចរាចរណ៍ធ្ងន់ធ្ងរបុកបង្គោលភ្លើងនៅផ្លូវ Highway បាក់រលំឡានពីរគ្រឿងសង្កត់ទៅលើគ្នាបង្កឲ្យមានការកកស្ទះក្នុងបរិវេណដ៏ធំស្ថានភាពកន្លែងកើតហេតុជាមុខច្បាស់ណាស់ចុះគ្នាចេញដំណើរ Yes sir01001ពួកយើងបានមកដល់កន្លែងការថែហើយសូមផ្ដល់ការណែនាំយល់ហើយបើនឹងចុះកន្លែងការហែនបងច្បងជាងការផ្ដល់ដំណឹងរបស់ប៉ូលីសទីនរំសាយផែនការដើមបាទសិលីរៀបការផ្នែកទេមេបញ្ជាការតេតតទៅផ្នែកក្រមអគិសនីឲ្យផ្ដាច់ចរន្តភ្លើងធានាសុវត្ថិភាពកន្លែងកើតហេតុជំនន់ធ្វើការជួយសង្គ្រោះយល់ហើយលេស៊ីបាទពេលស្រោមជើងអ៊ីសឡង់ពេលស្រោមដៃអ៊ីសឡង់តេជាមួយខ្ញុំ Yes sir លោកផាន់ឈីបាទនាំមនុស្សមកក្រុមយកកំភ្លើងបាញ់ទឹកពីដើមទៅខាងលិចរងចាំជាខ្ញុំយល់ហើយក្រុមទី2ត្រៀមរុកបំបែងទទួលបានក្រុមទី3ជួយសង្គ្រោះមនុស្សភ្លាម Yes sirស្ថានភាពយ៉ាងមិនទៅហើយសម្រាប់ការលើកប្រធានក្រុមពិសេសទី1ទី2ប
ានបែងចែកការងារទីតាំងផ្ដាច់ចរន្តអគ្គិសនីផ្លុតភ្លើងជំនុនផ្ដាច់ចរន្តអគ្គិសនីរួចបង្កើតកំភ្លើងទឹងធ្វើសង្គ្រាមពលុតអគ្គិភ័យត្រូវតែធានាឲ្យជីវជីវិតនិងទ្រព្យសម្បត្តិប្រជាពលរដ្ឋស្នាក់ការទី1ស្នាក់ការទី2ធ្វើសង្គ្រាមសហការបាទទាំងអស់គ្នាថយក្រោយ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 ទាំងអស់គ្នាបើបផ្ទុះគិតយ៉ាងម៉េចទៅតែបើផ្ទុះឡើងគិតយ៉ាងម៉េចហេតុអីស្ទះទៅទៀតហើយតែមានរឿងអីតែអត់គិតចរាចរណ៍ទេតែបងចាំថតស្ថានភាពកន្លែងកាត់ហេតុរួមនឹងលក្ខណៈពិសេសរបស់អ្នកដែលរងគ្រោះបានច្រើននៅមានស្ថានភាពជ្រុងជាច្រើនទៀតអ្នកលោកទៅយកទឹកអ៊ូចឹងរៀបចំរួចទៅហើយហេតុអីក៏មិនបញ្ចូលកំភ្លើងទឹកតែម្ដងទៅប្រអប់ចរន្តប្រហែលជានឹងមានចរន្តភ្លើងបញ្ចូលកំភ្លើងទឹកតែម្ដងបញ្ចូលឌីសង់ទ័រទេលោកប្រធានជិញពំនោះទេយើងសាកល្បងកំភ្លើងទឹកបាញ់អាប់ឲ្យធ្លាយចរន្តអគ្គិសនីតូចមួយទៅវ៉ាចរន្តសិន5សាស្ងួតគ្រប់គ្រងស្ថានភាពភ្លើងផ្ដាច់ចរន្តប្រកាសជាជួយសង្គ្រោះយល ខ្ញុំមើលឃើញមកនេះតែប៉ុណ្្នឹងឯងលេស៊ីបរុយអញទីនេះអត់មានចរន្តភ្លើងទេគូសញ្ញាត្រីកោណបាទធ្វើតាមខ្សែភ្លើងសញ្ញាសម្គាល់របស់ពួកយើងឆាប់ឡើងធ្វើការជួយសង្គ្រោះភ្លាមខ្ញុំមកជួយគាត់កុំកំរើកព្រៃផ្ដាឬពួកចង្កងយើងឆាំងឈីងណាសែងលឿនឡើងខ្ញុំមានបដូលឿនទៅបាទយើងដាក់តែលឿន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 អត់ជួយឈប់ទៅសកាត់បន្ថែមលឿនអាចស្ដាប់លឿនលឿនលឿនបញ្ចុះខ្យល់លឿនទៅទៅអរគុណសម្រាប់ការថាការសូមអ្នកទាំងអស់គ្នាថយក្រោយបន្តិចទៅថយក្រោយកុំថតអីណាឃ្លាតឲ្យឆ្ងាយពីទីនេះបន្តិចទៅមានគ្រោះថ្នាក់ណាខាងក្នុងមានមនុស្សទេមិនចាំងព្រឹងតលេបន្តិចផងមិនហើយណាមិនចេះគ្មានអីទេខ្ញុំចាំមនុស្សខោហើយជួយផងអាយយជួយខ្ញុំផងខ្ញុំត្រូវជាប់គាំងហើយអើយបាក់ចុំមកហើយកុំចូលលីស៊ីប្រដាប់កាត់ដៃអើយបាក់ចុំមកហើយខ្ញុំស្លាប់ជាមិនខានទេមើលចុះជួយអងអើលឿនទៅច្បាស់ទៅជួយខ្ញុំផងអើលឿនលឿនឆាប់ឡើងទៅវាចេញវាចេញអើលឿនណាឆាប់ឡើងឆាប់ឡើងអ
រុំហ៊ុនអគ្គិសនីពេលណាទើបមកដល់ទៅមនុស្សបានមកដល់ហើយកន្លែងកាត់ហាត់ផ្ដាច់ចរន្តអគ្គិសនីភ្លាមយ៉ាងសុវត្ថិភាពផងយ៉ាងសុវត្ថិភាពមកជុំនៅអាចទុះឡើងទៀតគួរឲ្យភ័យខ្លាំងណាស់ផលិតអគ្គិភ័យស្អ្វីទៅបាញ់អស់កន្លះថ្ងៃភ្លើងក៏មិនឃើញថយចុះដោយថាគឺនៅខាងនោះមានចរន្តអគ្គិសនីគឺមិនអាចចូលទៅបានទេខ្ញុំមកហៅស៊ីឡៃប្រកល់ឲ្យខ្ញុំចាស់បងសេនប្រាប់ផបឯកសារថាបានច្រើនកុសលបានសុភាក៏មិនចាប់ដែរអញ្ចឹងនៅសាលប្រកល់របងហើយលំបាកហើយប្រយ័ត្នសុវត្ថិភាពប្រយ័ត្នសុវត្ថិភាពផងណាស៊ីឡៃម្នាក់នេះគេមានជំនាញណាស់មិនថាជាបាត់ពិសោធន៍ឬមួយក៏ថតរូបទេគឺសុទ្ធតែមានកម្រិតតើចុះបំរើការងារអាចមានកម្រិតអ្វីទៅច្រងអីហ្នឹងផ្សែងមើលមនុស្សមិនច្បាស់ទេនាងកាន់តែអាចសម្អាងលើប្រធានក្រុមតាមកម្រិតនេះគឺនៅអន់ឆ្ងាយណាស់បាក់តឹងប្រយ័ត្នពីសុវត្ថិភាពបោះស៊ីនណាមិនអាចចូលទៅបានទេគេនោះគ្រោះថ្នាក់ណាបោះស៊ីនញីញីស្រួលស្រួលអត់អ៊ីនធឺណិតក៏ប្រើបានហើយប្រើបានគ្រោះទោះច្រើនប្រភេទទៀតនៅចាំមួយទៀតតំណែងតំណងមកលេខទូរស័ព្ទ023 888 123 016 865 101ទូរទស្សន៍ឌីជីថលអត់ខ្សែសេវាឈិនមកគេនៅកម្ពុជា